ខ្ញុំបាទតាំងសារ៉ាដាសូមជម្រាបសួរលោកអ្នកនាងកញ្ញាពីរដ្ឋធានី Washington សហរដ្ឋអាមេរិកយើងខ្ញុំសូមស្វាគមន៍លោកអ្នកនាងមកកាន់កម្មវិធីផ្សាយរបស់សារព័ត៌មាន The Cambodia Daily ដែលផ្សាយតាមបណ្ដាញសង្គម Facebook YouTube និងនៅលើគេហទំព័រជាភាសាខ្មែរសម្រាប់យប់ថ្ងៃច័ន្ទទី4ខែវិច្ឆិកាត្រូវជាថ្ងៃ4កើតខែកដិកឆ្នាំរោងឆស័កពុទ្ធសករាជ2568គ្រិស្តសករាជ2024ជាដំបូងនេះសូមជូនមេតិការព័ត៌មានប្រចាំថ្ងៃលោកហ៊ុនម៉ាណែតទម្លាយរូបថតហូបបាយជាមួយលោកមិចតារាក្រោយចេញពីពន្ធនាគារបាន12ថ្ងៃមន្ត្រីបកប្រឆាំងជំរុញរដ្ឋាភិបាលប្តឹងតុលាការអាជ្ញាកណ្តាលអន្តរជាតិក្រុងឡាអេទាមទារយកទឹកដីខ្មែរពីប្រទេសថៃវិញលោកហ៊ុនសែនស្នើឲ្យសមត្ថកិច្ចនាំខ្លួនបុគ្គលលីសាមេតមកអនុវត្តទោសតាមផ្លូវច្បាប់សេចក្តីរាយការណ៍ស៊ីជម្រៅភាគទី5មជ្ឈដ្ឋានទូតចង់ឃើញលោកហ៊ុនសែនប្រើកណ្តាប់ដៃដែកក្នុងការបើកណ្ដាប់ប្រើកណ្ដាប់ដីដែកតាមផ្លូវច្បាប់ទៅលើអុកញ៉ាលេងនវត្រាដែលរកស៊ីឈប់បោកអតិថិជនលោកសំរងស៊ីប្រកាសប្រើយុទ្ធសាស្ត្រពលរដ្ឋបង់ក្លាដេសដើម្បីផ្លាស់ប្ដូររបបដឹកនាំត្រកូលហ៊ុនពលរដ្ឋកូរ៉េខាងត្បូងម្នាក់នឹងត្រូវបដិញ្ញចេញពីកម្ពុជាដោយប្រើប្រាស់ព័ត៌មានប្រឌិតដល់ក្រុមគ្រួសារប្រមុខការទូតរុស្ស៊ីគម្រាមថាក្រុង Washington និងក្រុង Moscow ធ្លាក់ក្នុងចំនួននយោបាយដោយផ្ទាល់គណៈអាមេរិកកំពុងរើសមេដឹកនាំថ្មីជាបន្តទៅទៀតនេះខ្ញុំបាទតាំងសារ៉ាដាសូមជូនព័ត៌មានពិស្ដាលោកហ៊ុនម៉ាណែតបានទម្លាយរូបថតពីសัญลักษณ์បន្ទាប់ពីជួបជាមួយនឹងអ្នកសារព័ត៌មានឯករាជ្យម្នាក់គឺលោកមិចតារាកាលពីថ្ងៃទី25ខែតុលាឆ្នាំសំទុះកាលពីប្រហែលថ្ងៃមុននេះក្រោយពេលដែលអ្នកសារព័ត៌មានរូបនេះចេញពីពន្ធនាគារបាន12ថ្ងៃលោកហ៊ុនម៉ាណែតបានសរសេរនៅលើទំព័រ Facebook របស់លោកនៅថ្ងៃនេះថាលោកបានជួបជជែកលេងជាមួយនឹងអ្នកសារព័ត៌មានឯករាជ្យលោកមិចតារាលើប្រធានបទជាច្រើនទោះបីជាលោកធ្លាប់ស្គាល់លោកមិចតារាជាច្រើនឆ្នាំមកហើយក្តីប៉ុន្តែមិនដែលមានឱកាសបានអង្គុយជជែកគ្នាលេងដូចពេលនេះសោះលោកហ៊ុនម៉ាណែតអះអាងថាលោកបានជួបជជែកជាមួយនឹងលោកមិចតារាជុំវិញសិទ្ធិសេរីភាពនិងការទទួលខុសត្រូវរបស់អ្នកសារព័ត៌មានដែលត្រូវផ្សព្វផ្សាយព័ត៌មានពិតនិងប្រកាន់ខ្ជាប់នៅក្រមសីលធម៌វិជ្ជាជីវៈដើម្បីជៀសវាងការផ្សព្វផ្សាយព័ត៌មានខុសពីការពិតដែលនាំឲ្យអ្នកស្ដាប់ឬអ្នកអានព័ត៌មានមានការយល់ឃើញខុសប៉ុន្តែប្រធានក្រុមប្រឹក្សាឃ្លាំមើលកម្ពុជាលោកម៉ែនណាតបានប្រាប់អ្នកសារព័ត៌មាន The Cambodia Daily នៅថ្ងៃនេះថាការជួបគ្នារវាងលោកហ៊ុនម៉ាណែតនិងលោកមិចតារាគឺជារូបភាពមួយដែលលោកហ៊ុនសែនឪពុករបស់លោកធ្លាប់ធ្វើរាប់សិបឆ្នាំមកហើយចំពោះអ្នកដែលត្រូវបានគាត់គម្រាមកំហែងបន្ទាប់មកធ្វើជាចាប់ដៃស្រឡាញ់រាប់អានដែលជាល្បិចល្បាយដែលជាល្បិចឆ្ពិនភ្នែកដល់មហាជនតែប៉ុណ្ណោះលោកម៉ែនណាតលើកឡើងថាសប្តាហ៍ថ្ងៃនេះអ្នកកសែតស្ថាប័នសារព័ត៌មាននៅវិស័យសិទ្ធិមនុស្សត្រូវបានគម្រាមកំហែងសពគ្រប់បែបយ៉ាងរួមទាំងអ្នកកសែតចាប់ដាក់គុករួចបង្ខំឲ្យចុះចូលជាមួយបកកណ្ដាលអំណាចយ៉ាងអយុត្តិធម៌ថែមទៀតគណៈស្ថាប័នសារព័ត៌មានឯករាជ្យដូចជា The Cambodia Daily, VOD, Azisari ជាដើមត្រូវបានបណ្ដេញចេញពីកម្ពុជាយ៉ាងអយុត្តិធម៌ជាទីបំផុតជាងនេះទៅទៀតក្រុមមតិជំទាស់និងអ្នកវិជាតបតៃក៏ត្រូវបានបង្ក្រាបស៊ើទាំងស្រុងលើពីនេះក៏បានចាប់មនុស្សដាក់គុកតាមទំនឹងចិត្តផងដែរដូច្នេះការលើកឡើងរបស់លោកហ៊ុនម៉ាណែតជុំវិញជំនួបនេះគ្រាន់តែជាទង្វើคล้ายๆដើម្បីបំភាន់ភ្នែកពលរដ្ឋតែប៉ុណ្ណោះលោកមិចតារាត្រូវបានសមត្ថកិច្ចចាប់ខ្លួនកាលពីថ្ងៃទី30ខែកញ្ញាកន្លងទៅពីបទញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមប៉ុន្តែលោកត្រូវបានតុលាការសម្រេចដោះលែងឲ្យនៅក្រៅឃុំបណ្ដោះអាសន្នបន្ទាប់ពីលោកចេញវីដេអូសុំទោសលោកហ៊ុនសែននិងលោកហ៊ុនម៉ាណែតកាលពីថ្ងៃទី23ខែតុលាកន្លងទៅនេះតំណាងរាជការបក្សសង្គ្រោះជាតិជំរុញឲ្យរដ្ឋាភិបាលកម្ពុជាប្តឹងទៅតុលាការអាជ្ញាកណ្ដាលអន្តរជាតិឬហៅថា Permanent Court of Arbitration ហៅកាត់ថា PCA នៅទីក្រុងឡាអេទាមទារទឹកដីខ្មែរដែលកំពុងតែស្ថិតនៅក្នុងតំបន់ត្រួតស៊ីគ្នាជាមួយប្រទេសថៃយកមកគ្រប់គ្រងវិញលោកអ៊ុំសំអាតបានសរសេរនៅលើទំព័រ Facebook របស់លោកនៅថ្ងៃនេះថាកម្ពុជាត្រូវតែប្រើប្រាស់សិទ្ធិសញ្ញាបារាំងសៀម
ឆ្នាំ1907និងអនុសញ្ញាអង្គការសហប្រជាជាតិស្ដីពីច្បាប់សមុទ្រ UN Clause ឆ្នាំ1982ដើម្បីទាមទារយកដែនដី 2/3 នៃកោះគុតនិងទាមទារយកដែនសមុទ្រខ្មែរទំហំ 26,000 គីឡូម៉ែត្រការ៉េរួមទាំងដែនសមុទ្រខ្មែរទំហំ 4,000 គីឡូម៉ែត្រការ៉េដែលថៃកំពុងធ្វើជាម្ចាស់កម្មសិទ្ធិយកមកគ្រប់គ្រងរបស់កម្ពុជាវិញលោកអ៊ុំសំអាតលើកឡើងថាតំបន់ត្រួតស៊ីគ្នាក្នុងទំហំ 26,000 គីឡូម៉ែត្រការ៉េគឺស្ថិតនៅក្នុងដែនសមុទ្រ 30,000 គីឡូម៉ែត្រការ៉េដែលថៃបានដណ្ដើមកាន់កាប់ពីប្រទេសកម្ពុជាតាមរយៈនៃការចុះហត្ថលេខាទ្វេភាគីជាមួយនឹងវៀតណាមក្នុងឆ្នាំ1997ដោយយោងទៅតាមសន្ធិសញ្ញាតំបន់ទឹកប្រវត្តិសាស្ត្រឆ្នាំ1982សម័យវៀតណាមត្រួតត្រាកម្ពុជាលោកបន្តថាដែនសមុទ្រខ្មែរទំហំ 30,000 គីឡូម៉ែត្រការ៉េដែលថៃបានដណ្ដើមកាន់កាប់កាលពីឆ្នាំ1997គឺថៃរំលោភយកដែនសមុទ្រខ្មែរទំហំ 4,000 គីឡូម៉ែត្រការ៉េទៅកាន់កាប់ដោយមិនបានចរចាជាមួយកម្ពុជាឡើយខណៈដែនសមុទ្រដែលនៅសល់ទំហំ 26,000 គីឡូម៉ែត្រការ៉េក៏ត្រូវបានចាត់ទុកជាតំបន់ត្រួតស៊ីគ្នារវាងកម្ពុជាថៃរហូតមកទល់សប្តាហ៍នេះតែម្ដងលោកអះអាងថាក្រោយព្រឹត្តិការណ៍រដ្ឋប្រហារឆ្នាំ1997លោកហ៊ុនសែនធ្លាប់បានតវ៉ាជាមួយនឹងថៃនៅឯទីក្រុងបាងកកដែរលើករណីដែលថៃបានរំលោភយកដែនសមុទ្រខ្មែរទំហំ 30,000 គីឡូម៉ែត្រការ៉េនេះប៉ុន្តែថៃបានប្រាប់លោកហ៊ុនសែនឲ្យទៅតវ៉ាជាមួយវៀតណាមពាក់ព័ន្ធទៅនឹងសន្ធិសញ្ញាតំបន់ទឹកប្រវត្តិសាស្ត្រឆ្នាំ1982វិញលោកបន្តថែមថាបន្ទាប់ពីលោកហ៊ុនសែនបានតវ៉ាអំពីដែនសមុទ្រនេះរដ្ឋាភិបាលថៃក៏បានយល់ព្រមដាក់ដែនសមុទ្រទំហំ 26,000 គីឡូម៉ែត្រការ៉េជាតំបន់ត្រួតស៊ីគ្នាជាមួយកម្ពុជាចាប់ពីពេលនោះមកលោកអ៊ុំសំអាតបញ្ជាក់ថាកម្ពុជាមិនត្រូវការរកស៊ីប្រេងនិងឧស្ម័នរួមគ្នាជាមួយថៃមុនការកំណត់ព្រំដែនសមុទ្រនោះទេព្រោះថាទៅថ្ងៃអនាគតកម្ពុជានឹងចរចាកំណត់ព្រំដែនសមុទ្រជាមួយថៃដោយបែងចែកសមុទ្រខ្មែរទំហំ 26,000 គីឡូម៉ែត្រការ៉េជាមួយនឹងថៃជាមិនខានដែលជាហេតុនាំឲ្យបាត់បង់កោះគុតទៅប្រទេសថៃទាំងស្រុងការអះអាងលោកអះអាងថាបើបាត់បង់កោះគុតដែលជាទីតាំងសម្រាប់កំណត់បែងចែកដែនសមុទ្ររវាងប្រទេសទាំងពីរទៅជាកម្មសិទ្ធិរបស់ប្រទេសថៃនេះនោះកម្ពុជានឹងបាត់បង់ព្រំដែនសមុទ្រយ៉ាងច្រើនទៀតរបស់ខ្លួនទៅប្រទេសថៃជាមួយនឹងកោះគុតដែរហើយគណៈបកប្រឆាំងថៃនិងមជ្ឈដ្ឋានជាច្រើនទៀតទាមទារឲ្យរដ្ឋាភិបាលថៃដែលដឹកនាំដោយនាយករដ្ឋមន្ត្រីថ្មីគឺអ្នកស្រីផេថុងថានស៊ីណវ៉ាត់លុបចោលអនុសញ្ញានៃការយោគយល់គ្នាស្ដីពីការអភិវឌ្ឍរួមគ្នាអំពីប្រេងនិងឧស្ម័នក្នុងតំបន់ត្រួតស៊ីគ្នានៅតំបន់ឈូងសមុទ្រថៃកាលពីពេលថ្មីៗនេះក្រោមហេតុផលថាការរកស៊ីរួមគ្នានេះនឹងធ្វើឲ្យបាត់បង់ដែនសមុទ្រនិងផលប្រយោជន៍របស់ប្រទេសថៃទៅថ្ងៃអនាគតកាលពីដើមខែកុម្ភៈឆ្នាំ2024នាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនសែនលោកហ៊ុនម៉ាណែតបានប្រកាសថារដ្ឋាភិបាលកម្ពុជានិងរដ្ឋាភិបាលថៃបានឯកភាពគ្នាទាញយកផលប្រយោជន៍ប្រេងកាតលើតំបន់ត្រួតស៊ីគ្នារវាងប្រទេសទាំងពីរដើម្បីផលចំណេញរួមគ្នាពីតំបន់នេះលោកអ្នកនាងជាទីមេត្រីលោកអ្នកនាងអាចស្វែងរកព័ត៌មានរបស់ The Cambodia Daily ជាភាសាខ្មែរដែលបានផ្សាយនៅលើ Facebook រួចមកហើយបានដោយចូលទៅកាន់គេហទំព័ររបស់យើងតាមអាសយដ្ឋាន www.cambodiadaily.com នៅក្នុងគេហទំព័រនេះលោកអ្នកនាងអាចស្វែងរកព័ត៌មានរបស់ The Cambodia Daily ទាំងភាសាខ្មែរនិងភាសាអង់គ្លេសលោកអ្នកនាងក៏អាចស្វែងរក YouTube របស់យើងតាមអាសយដ្ឋាន www.youtube.com/thecambodiadailytm ប្រសិនបើលោកអ្នកនាងយល់ថាសារព័ត៌មានមួយនេះមានប្រយោជន៍ដល់សង្គមសូមលោកអ្នកនាងជួយទ្រទ្រង់ដល់កម្មវិធីផ្សាយរបស់យើងដោយចូលទៅកាន់អាសយដ្ឋាន www.cambodiadaily.com/donate បាទសូមអរគុណប្រធានគណៈបកប្រជាជនកម្ពុជានិងជាប្រធានព្រឹទ្ធសភាលោកហ៊ុនសែនបានស្នើឲ្យសមត្ថកិច្ចនាំខ្លួនបុគ្គលលីសាមេតមកអនុវត្តទោសតាមផ្លូវច្បាប់ដោយគ្មានការយោគយល់ទុកពេលវេលាឲ្យលោកលីសាមេតព្យាបាលជំងឺសិនមុនអនុវត្តតាមផ្លូវច្បាប់ឡើយមេដឹកនាំបកកណ្ដាលនៃលោកហ៊ុនសែនសរសេរនៅលើទំព័រ Facebook របស់លោកនៅថ្ងៃនេះថាមិនមែនដោយសារតែចេញវីដេអូសុំទោសអាចធ្វើឲ្យលោកលីសាមេតត្រូវបានរួចខ្លួននោះទេព្រោះជំនួយការរបស់លោកម្នាក់ឈ្មោះដួងតារាក៏កំពុងត្រូវបានឃាត់ខ្លួនរងចាំការកាត់ទោសដោយសារជាប់ពាក់ព័ន្ធនឹងអំពើឆបោកជាមួយលោកលីសាមេតដែរលោកហ៊ុនសែនបញ្ជាក់ឲ្យសមត្ថកិច្ចដែលជានគរបាលឬកងរាជអាវុធហត្ថទៅចាប់ខ្លួនលោកលីសាមេតបញ្ជូនទៅតុលាការដើម្បីកាត់ទោសតាមផ្លូវច្បាប់ជាបន្ទាន់មេដឹកនាំបកកណ្ដាលនៃរូបនេះបញ្ជាក់ថានគរបាលយុត្តិធម៌មិនត្រូវទុកពេលឲ្យលោកលីសាមេតព្យាបាលខ្លួននៅផ្ទះមុនពេលចូលខ្លួនឲ្យតុលាការកាត់ទោសតាមការស្នើសុំរបស់បុគ្គលនេះទេហើយសមត្ថកិច្ចត្រូវតែនាំខ្លួនបុគ្គលនេះបញ្ជូនទៅតុលាការតាមនីតិវិធីច្បាប់ចរាចរណ៍កាលពីថ្ងៃទី7ខែតុលាលោកហ៊ុនសែនបានបញ្ជាឲ្យសមត្ថកិច្ចចាប់ខ្លួនលោកលីសាមេត
กราวมเฮดพอลทาบกุลรุกนี้ประพฤติในอำเภอชอบ้าได้ปราบปราชมูระบาดโรคได้มีนเตียงกาบ้าปราสีดักลุยได้เก็บเงาไอ้โรคจำนวนดับเลียนดอลลาร์อเมริกหนึ่งลุยสามสิบหมื่นดอลลาร์อเมริกสำหรับการรถกายกดำไหนขนมชั่วรัฐาภิบาลเฉดามปนแต่ตรบานลูกลีสเมตรถกิกรวนลูกลีสเมตบานจังวิดีโอสารเพียบสมตัวกับเขาชิดประมวยในที่ในทางนี้ลูกปัจจัยบานก่อสร้างกับเขาหนึ่งบานถวยปะป้อดอกเกตจูหนึ่งเกจมัวระบาดลูกคนแสนได้เชียมาจ้าระบาดลูกอย่างทุนทงโอหาอำเภอตุจรัตแตงลูกลูกคนแสนมันบานดังนุติบกุลบอกปรารุนี้อ่างทาลูกปัจจัยบานถวยกาบอกปราเนตติโดยการเรียบร้อยระบาดลูกคนแสนกาไปเพกันลองตึกปิดแมนហើយការបោកប្រាស់នេះលោកមិនមែនប្រព្រឹត្តតែម្ដងទេគឺច្រើនលើកច្រើនសារណាស់មកហើយគណៈលោកហ៊ុនសែនដែលជាម្ចាស់របស់លោកក៏បានអនុគ្រោះដល់រូបលោកជាបន្តបន្ទាប់ដែរប៉ុន្តែដោយសារតែលោកមិនព្រមកែខ្លួនទើបធ្លាក់ខ្លួនបែបនេះលោកលីសមិតស្នើសុំសម្រាប់ព្យាបាលជំងឺទឹកនោមផ្អែមមួយរយៈពេលខ្លីមុននឹងចេញមុខទៅសារភាពកំហុសនៅចំពោះមុខសមាជិកដើម្បីទទួលទោសតាមផ្លូវច្បាប់ជុំវិញបញ្ហានេះអ្នកវិភាគនយោបាយនឹងជាប្រធានវេទិកាពលរដ្ឋលោកកឹមសុខបានសរសេរនៅទំព័រ Facebook របស់លោកនៅថ្ងៃនេះថាអំពើឧក្រិដ្ឋកម្មបោកប្រាស់អុកញ៉ាលីសមិតត្រូវតែស៊ើបអង្កេតទៅលើប្រធានគណៈបកប្រជាជនកម្ពុជាគឺលោកហ៊ុនសែនលោកគឹមសុខបន្ថែមថាចំណែកឧក្រិដ្ឋកម្មបោកប្រាស់របស់អតីតអុកញ៉ាលេងចាណាត្រូវតែស៊ើបអង្កេតទៅលើលោកហ៊ុនម៉ាណែតនិងមន្ត្រីជាន់ខ្ពស់នៃអង្គភាពប្រឆាំងអំពើពុករលួយលោកសៀនបូរ៉ាត់ដោយឡែកអំពើឧក្រិដ្ឋកម្មបោកប្រាស់របស់ក្រុមហ៊ុន CIC ត្រូវស៊ើបអង្កេតទៅលើភរិយារបស់លោកហ៊ុនម៉ាណែតគឺអ្នកស្រីពេជ្រច័ន្ទមនីនិងលោកព្រាបកុលលោកគឹមសុខបញ្ជាក់ថាមានហេតុផល3ដែលត្រូវធ្វើការស៊ើបអង្កេតទៅលើបុគ្គលទាំងនេះទី1តាមរដ្ឋធម្មនុញ្ញបុគ្គលគ្រប់រូបមានសិទ្ធិស្មើគ្នាចំពោះមុខច្បាប់ទី2យុត្តិធម៌ក្នុងរឿងអក្រកម្មទាមទារឲ្យមានការស៊ើបអង្កេតដោយម៉ត់ចត់និងតម្លាភាពទៅលើគ្រប់ជនសង្ស័យដោយឡែកទី3គឺជាវិធានការដែលត្រូវអនុវត្តតាមអត្តន័យនីតិរដ្ឋដែលលោកហ៊ុនសែននិងលោកហ៊ុនម៉ាណែតថ្លែងស្ទើរតែគ្រប់វេទិការហូតមកជុំវិញបញ្ហានេះអតីតមេដឹកនាំបកប្រឆាំងលោកសំរងស៊ីហៅចំណាត់ការរបស់លោកហ៊ុនសែនទៅលើលោកអុកញ៉ាលីសមិតថាជាករណីពាសីពីលលោកថានៅពេលដែលពួកពីលឆ្លោះគ្នានិងលែងមានផលប្រយោជន៍ហើយនោះលោកហ៊ុនសែនត្រូវតែកម្ចាត់ចោលដើម្បីកុំឲ្យជាប់ពាក់ព័ន្ធដល់ខ្លួនទៀតបាទលោកអ្នកនាងជាទីមេត្រីមកឋានទូទៅនឹងអ្នកតាមដានសង្គមបានគាំទ្រចំពោះចំណាត់ការកណ្ដាប់ដៃដៃរបស់លោកហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជាដែលប្រកាសឲ្យចាប់ខ្លួនអ្នកអុកញ៉ាលីសមិតដែលជាទីប្រឹក្សារបស់លោកផ្ទាល់និងបង្គាប់ឲ្យសងលុយទៅជន់រងគ្រោះជាង10លានដុល្លារក្នុងករណីលោកដួនតារាអតីតជាអ្នកកាន់ Facebook Page របស់លោកក៏ត្រូវនាំខ្លួនទៅសាកសួរពាក់ព័ន្ធនឹងការឆបោកនេះដែរពួកគេក៏ចង់ឃើញចំណាត់ការដូចគ្នានេះទៅលើជនឆបោកមួយចំនួនទៀតដែលមិនទាន់មានចំណាត់ការនៅឡើយជាពិសេសករណីអុកញ៉ាលេងនវត្រាដែលបានគេចវេះពីការសងបំណុលដល់ឬសង commission ដល់ភ្នាក់ងារលក់ freelancer និងអតិថិជនដែលបានទិញដីនៅផ្ទះល្វែងពីក្រុមហ៊ុនអចលនទ្រព្យនេះកន្លងមកបុគ្គលិករបស់អុកញ៉ាលេងនវត្រាបានអះអាងថាអុកញ៉ាលេងនវត្រាកំពុងរងចាំអនុក្រឹត្យកាត់ឈើដីព្រៃពីលោកហ៊ុនម៉ាណែតដែលមានទីតាំងស្ថិតនៅក្នុងស្រុកឈូកខេត្តកំពតដើម្បីយកទៅកាត់កងសងបំណុលដែលអុកញ៉ាលេងនវត្រាគ្មានសាច់ប្រាក់សងតឲ្យពួកគេនឹងព្រមទាំងអតិថិជនដែលបានទិញផ្ទះពីក្រុមហ៊ុនរបស់គាត់កន្លងមកផងដែរបាទខ្ញុំបាទតាំងសារដាសូមជូនសេចក្តីរាយការណ៍ពុស្ដាអំពីរឿងនេះអរគុណសន្តិភាពអរគុណសន្តិភាពអរគុណសន្តិភាពប្រពន្ធពីផ្ទៃក្នុងរបស់គណៈបកប្រជាជនកម្ពុជាបានបង្ហើបប្រាប់សារព័ត៌មាន The Cambodia Daily ថាអុកញ៉ាលេងនវត្រាដែលធ្លាប់ចេញមុខឧបត្ថម្ភលុយសុទ្ធដល់ច្រើនសន្ធឹកសន្ធាប់ដល់លោកហ៊ុនសែនជាសាច់ប្រាក់សុទ្ធជាង25លានដុល្លារអាមេរិកកន្លងមកហើយដែលពេលនេះកំពុងគេចវេះពីការសងបំណុលដល់ភ្នាក់ងារលក់និងអតិថិជនអស់រយៈពេលជាច្រើនឆ្នាំមកហើយនោះត្រូវបានគេហាមមិនឲ្យធ្វើដំណើរទៅក្រៅប្រទេសនោះឡើយប្រពន្ធពីបុគ្គលិករបស់អុកញ៉ារូបនេះបាននិយាយក្នុងលក្ខខណ្ឌមិនបញ្ជាក់ឈ្មោះថាលោកលេងនវត្រាកំពុងទន្ទឹងរង់ចាំយ៉ាងអន្តរសាចំពោះអនុក្រឹត្យកាត់ឈើដីព្រៃសម្បទានពីលោកហ៊ុនម៉ាណែតដែលមានទីតាំងស្ថិតនៅស្រុកឈូកខេត្តកំពតដើម្បីយកទៅទូទាត់សងបំណុលខណៈអុកញ៉ារូបនេះគ្មានលុយគ្មានដីនិងផ្ទះសងឬប្រគល់ឲ្យអតិថិជនដែលបានទិញពីក្រុមហ៊ុនរបស់គាត់កាលពីពេលកន្លងមកនោះទេបុគ្គលិករូបនេះក៏បានអះអាងដែរថាដីនោះគឺជាប្រភេទដីព្រៃដាច់ស្រយាលគ្មានផ្លូវគ្មានភ្លើងអគ្គិសនីគ្មានទឹកប្រើប្រាស់និងជាដីដែលពិបាកអាស្រ័យផលខ្លាំងណាស់ហើយជាដីដែលមានតម្លៃទាប
ส่งใบแต่ทั่วดำนาเตยตีนุมาดองมาดองก็เตยปลารถยนต์ขบขบได้เตยจำนายสาวหุยฉันหนึ่งมิ้นพิบอาสอดในซอกไทม์เตียพองประพบดาดันเป็นเจ้าท่าขณะนี้อกญาเลนอวัตราบานลุยบังเฮาปรับมนุษย์จำเนื้อระบกกอดคลาถาลูกมิ้นกาปรุยบารมคลายลูกคนแสนตำแหลกกอดเจ้าโดยอาตัยตาอกญาเลนจันนาหรือลูกลีสเมจดาวในเปลือกขลุ่นออกประโยชน์สำหรับครูซาระบกกอดปีปรุนเนตได้จบเจ้าเทียนเนตลูกได้หนึ่งแต่ชอลปีอาทิตย์ที่จนเป็นนี้คือเจรูปลูกตัวเต่าหอยประพบดาดายอาอังทาปัจจุบันนี้ลูกเลนวัตรามันตรมแต่ตรบานเกี่ยหามคดมันเอาใจมุกในขนมกำปิธีสาธารณะปนกเต้แต่แทนเตียงตรบานเกี่ยหามคดมันเอาทวีดำน้ำใจตะกรายปรติเตียดพองประพบปีพติขนมระบกกรมหุ่นมาเนตเตียดบานอาอังทาออกไปเรื่องพเจ้าสางสองยืดไอ้เลิกโจดอเรื่องได้โหลได้ดอลกองตราหอยปนแต่อาทิตย์ที่จุนมันตอนตัวบานได้อาศัยพอลมันดังท่าได้ระบกล้วนในที่กันไหนนาเฮ้ยปัจจุบันนี้มีอาเตติจนสูนอมดอลกรมหุ่นหนึ่งพนักงานลุ่ยอย่างฉลาดอันปีเรื่องได้ได้ทัดเดือพุ่มแชร์หมวยร้อยคมสมบูมิสกมกกระปูแคดกันดาลได้บานดอลกงตราตั้งปีแค่ใส่หาชนามปีปอนมาไปบุญนั่งได้เปรอะประสบได้ดอลกงตราตั้งปีดาวแค่ตัวลาชนามปีปอนมาไปบุญนี่มองอะไรประพบดาดายต้องแต่ทาโลกมันดังจะตรึกดอสร้ายอย่างนาเตจพวกอาเตติจุนบากำรงสกัดจองงุ้มขมิ้นกาอภิวัตสมใบแต่บันเต็กอย่างจังนุบุกกระลึกรุกนู่นในเยธาบ้านในเยปีโลกเลยนวัตราวิ่งหักโดยจิตฟื้นประเงยกันเต่ามันควาดควายเอาไว้ตัวแต่ซอมันตรำตายเหมือนกึดกูเรื่องซองบ่มนอดอลพนักงี้ลุนังอาเตติจุนนุเตใบเจ็บประงตายตึกฟื้นพนักงานจำนายลุยรอบเลี้ยนดอลาดับใบบางสกอบเชียไลนังบานพลอาหารุปโกดัลขมิ้นกุนอภิบดอลเซนิสต์รอบร้อยรอบปอนเนตเถการปิดท้ายที่มาเผยปีไขมิเนชนำปีปอนมาเผยบุญในยุโรปมาไตรทำไมโลกคนมาไหนบ้านเจ้าหาตะเลคาตัวสกอลคริสตานอดอมศักษาไอกิจชนมุ้ยได้จิกกรรมบัตรระบอกญาเลนวัตราเมียนชมุทาสกอบวิเชลัยดิจิทัลกัมพูชีหรือฮากัตทาโซเดโกนังเชียพิซาอังเลฮากัตทาดิจิทัลยูนิเวอร์ซิตี้ออฟแคนาดาหรือฮากัตทาดียูซีสอดโกคือเชียคริสตานอดอมศักษาเอกชนเมียนอาศัยฐานทัดนเลือพลอยเชียดเล็กใบพุ่มตะแปงสลาคุ้มแปรนิเปียนสกงปิไซแค่กำปงสปือหนึ่งเมียนพเตยได้ประมาณเชียงมาไพให้ตาพองได้ประตูใบจะมีการรีบจังภายในการหลบอัดหมดจอดดำใบสนาสมหนึ่งบานอนุมัติบังการสกอบเชียร์ไหลอย่างเลื่อนระหะปีโลคนมาในกระดอยก็สกอบเชียร์ไหลดอกทมิทมาวมวยนี้บานสำใหญ่หรือบังอุตสาเทระนาจนบานตายมวยระยะไปคล้ายแต่ปนอกเนื้อเปย์ได้ลงเลยนวัตราจะพัฒนาบักดำนาการสกอบเชียร์ไหลดำบงคือมีการเตะตีบอกอู้สำใหญ่อย่างคลั่งตลอดมหาชนนักบานพัฒนาอาหารุปโกได้ขมิ้นก้นเพียบดอสเซนิสต์รอบก่อนเนี่ยปนไตอริยะเปลปีปีเตอร์ปรามแครอยมกสกอบเชียร์ไหลมวยนี้หักมีนเพียบสังกัดฉลองงุ้มและมีสกรรมเพียบเอาไว้บัดต่อเตี้ยโดยสารขมิ้นครูบังเรียนได้มีนวิจิจิเวะดับใบบังเรียนในตีนุประพบดาดายอาหางทาดับใบจำนวนครูได้มีสมรรถภาพขบวนโลกบานชวนในสุดเอาบังเรียนขณิตวิญญาณโลกโดยไทม์เตียงขมิ้นกาบกดกุ้งกรุบกรอนเอาไว้ตัวแต่ซอดดอลปุกีหายปัญหานี้บานพุ่ยแต่นังกิจสัญญาระวสกอบวิจัยลายมวยนี้จะมวยนังเซนในสุดได้บังลอยโจเรียนในที่นู้กลายมกเซจิจารันเตียงโปรเตียงสไลกบานบอกบังการเรียนโซระวปุกีจะบรรทบบรรทบจำนายเซได้นังเซซอลในที่นู้บัดบังวินัยยังอนาธปไตยเซคลาในที่นู้รีบรอบถาเรื่องรอไปหยุบเนี่ยเยี่ยมสลาเมียนกาดีกงเลือกเนี่ยพักซีโลลาในเมียนกาละบวงลวงลมสสไรสไรเอามาพักซีจมวยระหดดอลสสไรสไรมวยจำนวนรองนาคาเบียดเบียนเกคมาเลือรูปเรียงกายยังอามาไทม์เตียดพองสนตินุตอินตาไอทาปัญหาอากับเกเรยาแตงอ่อนนี่บานทัวร์อ้อยโคเกชมัวระบสถาบันนี่นั่งทัวร์อ้อยมีนกาปรวยบารมอย่างคลังปีสำนักอนาพิบาระบสซ์นั่งไม่จะทานจุ่มวิ่งพองได้ปูเกริกุนทากาทะเลจอสกอบวิเชลัยดิจิทัลกัมพูชีหรือหาทาดิจิทัลยูนิเวอร์ซิตี้ออฟแคนาดาดียูซีคือดาวซานสถาปนิกระบสกอบวิเชลัยมวยนี่มันมีนจำนวนดังเฉลิมฉลองนั่งมีนเพียบกับเศร้าในกาครุบครองได้แต่งแต่ยกบองโอนสัญญ์ได้ขมิ้นจำเนียงวิบุคลากรบาลลุกเลยนวัตราคลาบันอาอังทาดาวิสาแต่ออกญารุปนิมิตขนอบังไอถมขมิ้นนาเฮียนเถื่อไว้ใบจิกวัดระวลแต่เรื่องนโยบายมันปะดาวเตลืออาชีวกรรมตัวแต่สอดประพบดาดานในเยธาลุกเลยนวัตราบันคัดคำปรังปรายเกียงโกสัญญ์บองโอนอัดบริจาคลอยบันไทม์ดำใบโซปันหนังโรคขนอบังไอจินะถมมิ้นอำนาจดำใบกาเปียคลุนจิจิ่งซองลอยแต่ลูกจมเปะแต่อ้อยพเนงีลุหายปัญหานี้บานทั่วอ้อยพเนงีลุได้ทรวงสมสมัยจมวยนังกอดชื่อจัดจะคลังพเนงีลุคลานในเยธาลอยได้บานบริจาคแต่งอนุคือสดสังแต่เจงปีกำลังยืดชีมระบบปุกเกได้บานคัดคำแต่งกำลังกายจัดเปเวลี
นั่งทุนเทียมตัวคลวนดับใบสไฟรกอัติถิจุนหมกติงพิเตะขนมกำรงระบกกดหายสังคมท้านังบานแต่ตัวบานเนื้อประกำไรเชิงซาดับใบยกแต่พูดพกงจิบพิบระบกปูเก๋แต่กระไดสังคมบานตรำแต่ขอชัดอัดอปมาตะวินประเทศกรมประชาคลอมเมือกัมพูชาลูกไม้นาดบานปราบสาปอร์เมนต์แคมโบเดียเดลิท้าโครซาระบกลูกคนแสนกู้ชนะเนื้อปีกราวขนมในการโรคซีอาชอลนาทรอปกรุบใบยังระบกออกหยาเลนบัตราปรุธาเตียงตรอบสมบัตินั่งกระมังเงี้ยเจาะหญ้าระบาดอัตตะปลกอกขมายรูปนี้มันอาจเฟอร์มิ่นเฟอร์บานฉับระหาใบในตีตรมแต่จิปวรสได้เฟอร์การเนื้อโปรเตกเรนุลูกไม้นาดเลือกลางทาสมใบแต่ลูกคนแสนก็ตรอบเจงมุกช่วยดอกสาเอาอกหญ้าเล่นอวตารโดยตัวได้ขนมเรื่องบ่มนอลได้อกหญ้ารูปนี้บานกิ่งใบปีกาซองบ่มนอลดอกอัตเตติชนได้บานติงได้เนื้อพิจารณาไว้ปีกรมหุ่นอาจารณ์ตรอบระบกอดกันลงมกโดยฉะนั้นตัวนี้บางหายอย่างฉบับปีตำแหน่งตำนองซีจำเลยระเวียงกรมกรุษาหลวงคนแสนหนังมุกจำนวนระบบออกหยาเล่นนวัตราเมทวีมันเนี่ยมันทลายขนมและคันมันไปใจชั่วท่าตรงเวอร์ระบบออกหยาเล่นนวัตราคือเชียร์อำเภอละมือขนมการในรำลบตำนกจัดบัดละมือนี่คือตระบานเป็นยัดขนมกรอมพรหมต้นในประเทศเจนาจักรกัมพูชีชนะปีปอนประมุนจับปีเบตราใบรอยเก่ามุ้ยดอลใบรอยเก่าสับประมุนเมตราใบรอยเก่ามุ้ยใจท่าอำเภอรำลบเลยตำนกจัดคือเชียร์อำเภอเกย์บำบัดมูลนิธิดำไหลหรือตรอบสมบัติเอาไว้มุ้ยน้อมอ้อยโคยประยอยแนดตีประพฤติดาวบกุลน้ำเนี่ยได้เก็บบ้านประกุลอ้อยบกุลนุหายบกุลนุบ้านยูลพร้อมดาวเมียนเพื่อเก็บประกุลสองปิ้งบังหายหรือยกมูลนิธิดำไหลหรือทรัพย์สมบัตินุเติร์ทเฟอร์กาปราบพระเชื่อกำหนดจำพวกโตได้เตอร์อันวัดวิ่งอันอลาอมติดตามเมตราใบรอยเก่าปีในกรองพรหมตอนบ้านเป็นญาติธาอำเภอรำลบเลือดตำนกจัดเติร์ปอนเตียโตดับปุ่นตะเนกี้ปีปีเติร์ปรามฉน้ำนั่งเป็นในเจ็บประปีบุญเลียนเรียลเติร์ดับเลียนเรียลผ่องได้ประสันบาเกลอกคืนทางเมียนสถานตุ้งเงินโตแต่ต้องตะนังจนละมือบุกกระลึกในกรมหุ่นอาจารณ์ทรอบระบาออกหญ้าเล่นนวัตราบานตำลีท่าออกหญ้ารุ่งนี้กำปองรองจำยางอันเตศาเนื้อสกัดสำไรระบาหลุดหุ่นมาแนทขนมกากัดเชือดได้ปรีขนมสกชุกขัดกระโปดนำใบยกเตยตู้ตัดซองบำนอลดอลอัติถิจุนได้เหมือนตอนตะตัวบานได้หนึ่งพเทปีกรมหุ่นระบาโลกสับไงนี้ประสันบาเมียนเรื่องแบบนี้กายลางเหม็นนุกบันเด็ดเซนซารีเนสราชเชื่ออัมพิกาพิวัตสังกุมในเยธาเวียกือเจริญได้จำไรบังพดเนื้อเปียได้กรมหุ่นไอกระจนมวยใส่ทนหายทรายบ้านในยุโรปมาทรายกัดชเวลได้รถยกตาไอกรมหุ่นดำใบกัดกองซองอาทิตย์จนได้เชื่อมมาจ้าบ่มนอลบันดัดเซนซารีสันธานท่าบาเรืองนิการเมียนแมนก็ต่ำน้องเชื่อมมาทรายจอนกบขนองจุรัฐาพิบาลได้เมียนอำนาจครุบครันคือเชื่อมมาจ้าอาชีพกรรมเลือกกำรงอาชลนาทรบระวังอกหยาเลนวัตราเชื่อมมันขานวันตายตามฉบับกรมหุ่นไอกระจนมันอาจยกได้รถเติร์ตูตรวจซองบ่มนอลได้คลุ้นจะเปียอาทิตย์จนบานจะได้ขาดแนวพิพิธนโยบายหนึ่งจะประเทศเวทีการปูรอดลูกกำศกบานอาอังท้ากรมหุ่นลูกเลนวัตราลวดได้ลวดเตียกชอลเอาอัติถิจุนเมียนในสมาหนึ่งครัวสาหุ่นลวดได้หนึ่งเตียกชอลเอาอัติถิจุนได้ปีปรุกรมหุ่นเลนวัตราเชี่ยตรอบกรรมสิทธิ์ระบบครัวสาหุ่นได้ดักนอมรถท่าพิบาลโดยชนะขมิ้นนาหรือสถาบันนาโรคยุติทว่าซองอัติถิจุนได้รองครูนุตีลูกบรรทออท่าเรื่องนี้ลูกคนมาแนททรอบบานเปรียบเทียบท่าตุกเอาไม่มอนปองไอ้กอดเตี้ยนี่เมียนในท่ากอดมันจัดการมนุษย์ระบกวัดได้โชว์ชุมพกการกับกรมหุ่นระบกครัวสาหุ่นนุตีลูกกำศกบันทามทางการในกรมหุ่นเลนวัตรานังปัญหาในกรมหุ่นลวดได้นังพเจ้าเซ็งเซ็งเตียดขดายบ่าอัติถิจุนตรำตายองวอสมดมนาสไลนุกอัติถิจุนบานตรำตายปีสนญาดอดได้ดอดได้ระเบียบลวงจัดปีเพียกกี้กรมหุ่นตายปนอหากบ่าอัติถิจุนปุจีจังบานได้นังพเจ้าเจ้าสไลตัวตายนอมขณีประโมประดมต่อว่านึกขามกรมหุ่นมุกพเจ้าลูกคนแสนมุกพเจ้าลูกคนมาไหนมุกวิมีนรถทาพิบาลมุกวิมีนรถสพีหรือข้างมุกวิมีนประสพีระบาลูกคนแสนลูกบรรโตทากาตวานิตรเถื่อบรรดาคณีรอดไทยระหดตัวแต่ลูกคนแสนหนึ่งลูกคนมาไหนบัญชีเอากรมหุ่นปลอดได้หนึ่งพเจ้าเอาอัติถิจุนวิ่งมีนไตวิธีนิเตเติบอัติถิจุนอาจบานได้หนึ่งพเจ้าปีกรมหุ่นเล่นนวัตราขนมระยะไปจงคราวนี้เกมมันได้เคยลูกเล่นนวัตราบังอวดรถยนต์มาละใบละใบประมาณดับเครื่องโดยเจียร์โรลส์ Royce, Lamborghini Ferrari Porsche Bentley พร้อมแต่งอุทธรณ์เพื่อจะตัวคลวนมวยเครื่องนั่งพิเศษกับซานแพนเฮาส์ระบบโลกได้สรบเจตประมิตรดำไหลรับสับเลียนดอลลาร์นุติตีระหว่างมาตัวไปนี้เกย์เคยลงเลยนวัตราจิตใจรถยนต์ Lexus มาพรำรอยชัดมวยเครื่องไต่ปนอกนั่งบันไดบังหายมุกเจสาธารณะนักนงกรรมไปที่ทมทมนาเตียนุติสรบไปได้กรมครัวซาระบบโลกมวยจำนวนก็บ้านนอมคเนลุ่มทรวบได้เมียดำไหลไถ่ไถ่ระบบคลวนจิตฉันดำไปดอกตอลจิบพิบประจำไถ่โดยคเนได้นุ
កាលពីចុងខែកុម្ភៈឆ្នាំ2024លោកហ៊ុនសែនបានសរសេរនៅលើទំព័រ Facebook របស់លោកជុំវិញការជ្រើសរើសប្រធានសមាគមសិល្បករខ្មែរថាលោកក៏បានដឹងពីការយឺតយ៉ាវរបស់ក្រុមហ៊ុនអុកញ៉ាលេងនវត្រាក្នុងការប្រគល់ផ្ទះដល់អតិថិជនដែរប៉ុន្តែដោយសារក្រុមហ៊ុននេះបានកប់ទុនលើដីច្រើនពេកលោកហ៊ុនសែនបញ្ជាក់ថាលោកពិតជាដឹងពីការលក់ផ្ទះឲ្យអតិថិជនរបស់ក្រុមហ៊ុនអុកញ៉ាលេងនវត្រាខុសកិច្ចសន្យាប៉ុន្តែអុកញ៉ាលេងនវត្រាមិនទាន់ខ្សែធននោះទេក្រៅពីចេញមុខការពីអុកញ៉ាលេងនវត្រាក្នុងរឿងរំលោភកិច្ចសន្យាមិនប្រគល់ដីនិងផ្ទះជូនអតិថិជនលោកហ៊ុនសែនក៏ធ្លាប់ចេញមុខការពីអុកញ៉ារូបនេះជុំវិញការស្នើសុំរបស់ពលរដ្ឋឲ្យចាប់ខ្លួនគាត់ពាក់ព័ន្ធនឹងការកាប់បំផ្លាញព្រៃឈើនៅឧទ្យានសួនសត្វភ្នំតាម៉ៅកាលពីជាង2ឆ្នាំមុនផងដែរជាក់ស្ដែងកាលពីអំឡុងខែសីហាឆ្នាំ2022ក្នុងពិធីជួបសំណេះសំណាលជាមួយនឹងពលរដ្ឋក្នុងវេទិកាមួយលោកហ៊ុនសែនដែលពេលនោះមានតួនាទីជានាយករដ្ឋមន្ត្រីបានអះអាងថាបើចង់ឲ្យលោកចាប់ម្ចាស់ក្រុមហ៊ុនដែលកាប់បំផ្លាញព្រៃឈើភ្នំតាម៉ៅដាក់គុកគឺមានតែចាប់រូបលោកដាក់គុកតែម្ដងទៅត្រូវកាត់ទោសអ្នកបំផ្លាញព្រៃអភិរក្សភ្នំតាម៉ៅនិងអ្នកសញ្ញេផ្ដាល់សិទ្ធិអានឹងអើនាងអើយទៅកាត់ទោសហើយកាត់ទោសអញមកអ្នកសិក្សាស្រាវជ្រាវខ្លះនិយាយថារដ្ឋាភិបាលរបស់គណបកប្រជាជនកម្ពុជាដឹកនាំប្រទេសក្នុងទម្រង់ឃ្លុកលិចអំបាញ់អណ្ដែតដោយលើកស្ទួយឧក្រិដ្ឋជនឈ្មោះរកស៊ីទុច្ចរិតនិងអ្នកបំផ្លិចបំផ្លាញសម្បត្តិជាតិឲ្យរកស៊ីដើម្បីចិញ្ចឹមគណបកប្រជាជនកម្ពុជានិងគ្រួសារត្រកូលហ៊ុនឲ្យคล้ายជាអ្នកអុកញ៉ាលោកអ្នកអុកញ៉ាអុកញ៉ានិងអ្នកខ្លះទៀតជាទីប្រឹក្សានិងកាន់កាប់តំណែងក្នុងជួររដ្ឋាភិបាលជាស្ដែងដូចជាអតីតអុកញ៉ាលេងចាណាបានឆោបោកលុយរាប់លានដុល្លារក្នុងរូបភាពទិញដីផ្ទះនិងការវិនិយោគដោយបានការប្រាក់ខ្ពស់អតីតអុកញ៉ាហ៊ីងកឹមហុងឆោបោកប្រាក់ពលរដ្ឋទិញដីលោកអតីតអុកញ៉ាជាសរ៉នឆោបោកប្រជាពលរដ្ឋក្រោមរូបភាពវិនិយោគដីលោកអតីតអុកញ៉ាស្រីស៊ីណាបានប្រព្រឹត្តបទល្មើសបាញ់ប្រហារបណ្ដាលឲ្យមនុស្ស2នាក់បាត់បង់ជីវិតអុកញ៉ាថោងសារ៉ាត់ពាក់ព័ន្ធទៅនឹងឃាតកម្មគិតទុកជាមុនលើអុកញ៉ាអឹងមេងជីអុកញ៉ាលីសាមេតតែងតែប្រើប្រាស់ឈ្មោះលោកហ៊ុនសែនដើម្បីឆោបោកលុយគេរាប់លានដុល្លារអាមេរិករីឯលោកកុយវ៉ាត់ដែលជាសមាជិកក្រុមប្រឹក្សាភិបាលនៃក្រុមហ៊ុន Cambodian Investor Corporation PLC ឬហៅកាត់ថា CIC បានពាក់ព័ន្ធនឹងករណីឆោបោកប្រាក់រាប់សិបលានដុល្លារអាមេរិកជាដើមក្រៅពីអុកញ៉ាទាំងអស់នេះក៏មានអ្នកអុកញ៉ាហ៊ុនតូនិងអុកញ៉ាល្បីឈ្មោះនៅកម្ពុជាដែលស្និទ្ធនឹងត្រកូលហ៊ុនដូចជាអុកញ៉ាត្រីភិបអ្នកអុកញ៉ាគិនមេងអ្នកអុកញ៉ាម៉ុងរធីអ្នកអុកញ៉ាលីយ៉ុងផាត់អ្នកអុកញ៉ាស៊ីកុងត្រីវអុកញ៉ាឡាវមីងខិននិងភរិយាគឺអ្នកស្រីជឹងសុភាពហើយយាយភូជាដើមសុទ្ធសឹងតែជាពាណិជ្ជកររកស៊ីតាក់ទិនទៅនឹងការបំពានច្បាប់ទាំងអស់ប៉ុន្តែអុកញ៉ាទាំងអស់នេះពុំបានទទួលការចាប់កំហុសផ្ដន់ទោសនោះទេព្រោះពួកគេមានមេខ្លោងចាំកាំងពីក្រោយពួកគេរកស៊ីចិញ្ចឹមគ្នាទៅវិញទៅមកចែកផលប្រយោជន៍គ្នាទៅវិញទៅមកពង្រឹងអំណាចពង្រឹងមុខរបរអាជីវកម្មទៅវិញទៅមកជារៀងរហូតអុកញ៉ាទាំងអស់នេះបានផ្ដល់លុយជួយដល់គណបកប្រជាជនកម្ពុជានិងចិញ្ចឹមគ្រួសារត្រកូលហ៊ុនអ្នកជំនាញខាងផ្នែកវិទ្យាសាស្ត្រនយោបាយនៅតាមប្រទេសលោកសេរីជាច្រើនអះអាងថាកម្ពុជាកំពុងដឹកនាំដោយប្រព័ន្ធចងគ្នារស់ផ្ញើជីវិតនឹងគ្នាដែលនាំទៅរករបៀបគ្រប់គ្រងមួយអ្នកដឹកនាំម្នាក់មិនត្រឹមតែមានអំណាចផ្ដាច់មុខតែងតាំងមនុស្សណាក៏បានតាមទំនឹងចិត្តនោះទេពួកគេក៏មានអំណាចផ្ដាច់មុខក្នុងការកំណត់ជោគវាសនាមនុស្សទាំងអស់ផងដែរអ្នកជំនាញរូបនោះនិយាយថារបៀបគ្រប់គ្រងនៅកម្ពុជាសព្វថ្ងៃនេះគេបង្កើតឲ្យមានបាក់មានពួកមនុស្សដែលគេទុកចិត្តមានភក្តីភាពនឹងគ្នាទោះបីជាមិនពេញចិត្តនឹងគ្នាក៏ត្រូវតែលាក់លេបទុកក្នុងចិត្តប្រឹងរកធនធានត្រទ្រង់អ្នកមានអំណាចជារបៀបសងគុណហើយអ្នកមានអំណាចដែលជាអ្នកមានគុណប្រើអាញាសិទ្ធតបស្នងគ្នាវិញតាមបែបបំពេញចិត្តគ្នាជាយុស័កលុយកឋានៈសង្គមមុខតំណែងនិងមុខមាត់នាយកសារព័ត៌មានសម្លេងប្រជាធិបតេយ្យលោកប៉ាងួនទៀងនិយាយថាប្រព័ន្ធគ្រប់គ្រងដែលលោកហ៊ុនសែនបានរៀបចំដឹកនាំសប្តាហ៍នេះគឺជាប្រព័ន្ធការពារអ ுக ្រិតជនជាជាងការពារយុទ្ធធរសង្គមជាក់ស្ដែងនៅពេលដែលសហរដ្ឋអាមេរិកប្រកាសដាក់ទណ្ឌកម្មទៅលើលោកលីយ៉ុងផាត់លោកហ៊ុនសែនមិនបានសហការជាមួយអាមេរិកស្នើសុំផុសតាងដើម្បីចាត់វិធានការច្បាប់ទៅលើលោកលីយ៉ុងផាត់នោះទេប៉ុន្តែគាត់បែរជាបដិសេធទៅលើការដាក់ទណ្ឌកម្មនោះទៅវិញលោកបន្តថាសប្តាហ៍ថ្ងៃនេះក្រុមមងីអុកញ៉ាបានខ្លាយទៅជាមុខរបរមួយរបស់រដ្ឋាភិបាលតកូលហ៊ុននិងអ្នកដែលចង់បានងារជាអុកញ៉ាហើយរដ្ឋាភិបាលហាក់ដូចជាយកងារអុកញ៉ាទៅលក់ឲ្យបុគ្គលជាច្រើនដែលមិនស័ក្តិសមដើម្បីប្រមូលលុយដោយគ្មានតម្លាភាពហើយបុគ្គលទាំងអស់នោះបានយកងារជាអុកញ៉ារបស់ខ្លួនទៅដើរធ្វើចំនួនប្រព្រឹត្តនៅឧក្រិដ្ឋកម្មបាញ់សម្លាប់ប្រជាជនស្រលត្រង់បំផ្លាញធនធានធម្មជាតិរំលោភដីធ្លីនិងការបោកប្រាស់ពលរដ្ឋទូទាំងប្រទេសជាដើមខ្ញុំតាំងសារ៉ាដា The Cambodia Daily Washington
បាទលោកនៅនឹងជាទីមេត្រីអតីតមេដឹកនាំបកប្រឆាំងលោកសំរងស៊ីអាអាងថាចលនាតស៊ូខ្មែរនៅក្រៅស្រុកនឹងរៀបចំយុទ្ធសាស្ត្របដកម្មផ្លាស់ប្ដូររបបដឹកនាំគ្រួសារត្រកូលហ៊ុនដោយប្រជារាស្ត្រប្រទេសបង់ក្លាដេសដែរអតីតប្រធានគណៈបកសង្គ្រោះជាតិលោកសំរងស៊ីបានសរសេរនៅលើទំព័រ Facebook របស់លោកនៅថ្ងៃនេះថាប្រជារាស្ត្រខ្មែរត្រូវការដកត្រកូលហ៊ុនដែលក្បត់ជាតិដើម្បីកុំឲ្យគ្រួសារក្រាញអំណាចមួយនេះបំផ្លាញជាតិនិងធ្វើបាបប្រជារាស្ត្រខ្មែរបន្តទៀតលោកសំរងស៊ីអំពាវនាវឲ្យពលរដ្ឋខ្មែរដែលស្រឡាញ់ប្រជាធិបតេយ្យចង់បានយុត្តិធម៌សង្គមនិងជាអ្នកស្នេហាជាតិពិតប្រាកដត្រូវតែនាំគ្នាចូលរួមក្នុងចលនាតស៊ូនេះទាំងអស់គ្នាដើម្បីសង្គ្រោះជាតិខ្មែរពីកណ្ដាប់ដៃជនបដិការអតីតមេដឹកនាំបកប្រឆាំងរូបនេះបញ្ជាក់ថាចលនាខ្មែរតស៊ូនេះនឹងឈានទៅបង្កើតរដ្ឋាភិបាលមួយនៅក្រៅប្រទេសជាបណ្ដោះអាសន្នដើម្បីតំណាងឲ្យឆន្ទៈពិតប្រាកដរបស់ប្រជារាស្ត្រដែលខ្មែរកំពុងរងការគាបសង្កត់និងរំលោភបំពានបិទសិទ្ធិសេរីភាពគ្រប់បែបយ៉ាងនៅក្នុងប្រទេសកម្ពុជាសប្តាហ៍ថ្ងៃនេះកាលពីអំឡុងខែសីហាឆ្នាំ2024កន្លងទៅនេះពលរដ្ឋប្រទេសបង់ក្លាដេសបានទម្លាក់នាយករដ្ឋមន្ត្រីដែលដឹកនាំតាមបែបក្រមគ្រួសារនិយមដោយជោគជ័យបន្ទាប់ពីពួកគេបានបង្កើតជាចលនាមហាបាតកម្មមួយនៅទូទាំងប្រទេសនិងបានចេញតវ៉ាទាំងអស់រយៈពេលជាង1ខែក្រោយពីធ្លាក់ពីដំណែងអតីតនាយករដ្ឋមន្ត្រីប្រទេសបង់ក្លាដេសអ្នកស្រីសេខហាស៊ីណាត្រូវបានសាលាក្តីឧក្រិដ្ឋកម្មអន្តរជាតិនៃប្រទេសបង់ក្លាដេសចេញទីការចាប់ខ្លួនកាលពីថ្ងៃទី17ខែតុលាកន្លងទៅពីបទជាប់ពាក់ព័ន្ធនឹងការសម្លាប់រង្គាលទៅលើចលនានិស្សិតនិងយុវជនបង់ក្លាដេសអំឡុងនៃការបះបោរនយោបាយកាលពីដើមខែសីហាកន្លងទៅនោះយ៉ាងណាក៏ដោយនៅក្នុងកម្មវិធីទទួលទានអាហារជាមួយនឹងសមាគមអុកញ៉ាកាពីពេលកន្លងទៅនាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនម៉ាណែតប្រមានថាប្រសិនបើពលរដ្ឋខ្មែរហ៊ានចេញធ្វើបាតកម្មនៅក្នុងទីក្រុងភ្នំពេញដើម្បីប្រឆាំងទៅនឹងការដឹកនាំរបស់រដ្ឋាភិបាលនោះច្បាស់ជាប្រឈមនឹងការបាត់បង់ជីវិតយ៉ាងច្រើនជាមិនខានដូចនៅប្រទេសបង់ក្លាដេសដែរក្នុងរយៈពេលចុងក្រោយនេះគេនៅមិនទាន់ឃើញមានការប្រតិកម្មតបណាមួយពីលោកហ៊ុនសែនត្រឡប់ទៅវិញនៅឡើយទេកន្លងមកមេដឹកនាំបកកណ្ដាលនាយលោកហ៊ុនសែនតែងប្រមានកំទេចដាច់ខាតរាល់ការបង្កើតចលនាតស៊ូណាមួយឬរដ្ឋាភិបាលនិរទេសនៅក្រៅស្រុកជាដើមជាស្ដែងការពីចុងខែមិថុនាឆ្នាំ2024កន្លងទៅលោកហ៊ុនសែនបានបញ្ជារដ្ឋាភិបាលកម្ពុជាធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយនិងច្បាប់ដទៃទៀតដើម្បីកំទេចកាត់ផ្ដាច់ទំនាក់ទំនងរដ្ឋាភិបាលនិរទេសរបស់មន្ត្រីបកប្រឆាំងដែលកំពុងរៀបចំបង្កើតនៅក្រៅក៏ដើម្បីកុំឲ្យមានទំនាក់ទំនងជាមួយបកនយោបាយនៅក្នុងស្រុកបលូននិងជាទីមេត្រីព័ត៌មានដាច់ដោយឡែកមួយទៀតវិញយុវជនកូរ៉េខាងត្បូងម្នាក់នឹងត្រូវបណ្ដឹងចេញពីកម្ពុជានឹងហាមិនឲ្យចូលជាថ្មីទៀតឡើយដោយសារតែលាក់បាំងពីក្រុមគ្រួសារពីមូលហេតុមកកម្ពុជានឹងប្រើប្រាស់ព័ត៌មានប្រឌិតបង្កឲ្យមានការភ័ន្តច្រឡំថាមានអំពើបង្ខាំងឬការធ្វើទរណកម្មនៅក្នុងប្រទេសកម្ពុជាយោងតាមសេចក្តីប្រកាសព័ត៌មានរបស់អគ្គស្នងការនគរបាលជាតិនៅថ្ងៃទី1ខែវិច្ឆិកាបានឲ្យដឹងថាយុវជនកូរ៉េខាងត្បូងម្នាក់នឹងត្រូវបណ្ដឹងចេញពីកម្ពុជានឹងហាមមិនឲ្យចូលជាថ្មីទៀតឡើយដោយសារតែការលាក់បាំងពីគ្រួសារពីមូលហេតុមកកម្ពុជាមូលហេតុដែលបានធ្វើការនឹងស្ថានភាពខ្លួននៅក្នុងអំឡុងពេលនៅកម្ពុជាប្រភពដដែលអះអាងថាការលាក់ដំណឹងនេះបានធ្វើឲ្យក្រុមគ្រួសារយុវជនរូបនោះស្នើសុំអន្តរាគមន៍ពីអាជ្ញាធរកម្ពុជាដោយហេតុផលពុំត្រឹមត្រូវនិងប្រើប្រាស់ព័ត៌មានប្រឌិតបង្កឲ្យមានការភ័ន្តច្រឡំថាមានអំពើបង្ខាំងឬការធ្វើទរណកម្មអគ្គស្នងការនគរបាលជាតិបន្ថែមថាសម័យខ្លួនមានការលាក់បាំងមិនសហការជាមួយសមាជិកក្នុងការផ្ដល់ព័ត៌មានលម្អិតអំពីដំណើរមកដល់ប្រទេសកម្ពុជាការស្វែងរកការងារធ្វើនៅមូលហេតុនៃការផ្ដល់ព័ត៌មានអំពីទីកន្លែងដែលខ្លួនធ្វើការទៅក្រុមគ្រួសាររហូតឈានទៅដល់ការបង្កើតឲ្យមានសំណើសុំអន្តរាគមន៍ពីសំណាក់គ្រួសារដោយពុំត្រឹមត្រូវនិងប្រើប្រាស់ព័ត៌មានប្រឌិតបង្កឲ្យមានការភ័ន្តច្រឡំពីមតិសាធារណជនជាតិនិងអន្តរជាតិប្រពន្ធដដែលអះអាងថាបុគ្គលរូបនេះបំភ្លឺថារូបគេមកកម្ពុជាដើម្បីស្វែងរកការងារធ្វើដែលទទួលបាននៅប្រាក់ខែខ្ពស់រួមនឹងកន្លែងស្នាក់នៅសមរម្យអាហារហូបចុកគ្រប់គ្រាន់និងមានសេរីភាពដើរហើរធម្មតាចំពោះមូលហេតុដែលនាំឲ្យគ្រួសារស្នើសុំអន្តរាគមន៍គឺមកពីរូបគេមិនបានទំនាក់ទំនងជាមួយគ្រួសារក្នុងអំឡុងពេលស្នាក់នៅនិងធ្វើការម្យ៉ាងគេក៏ពុំដឹងថាគ្រួសារដាក់ស្នើសុំអន្តរាគមន៍មកអាជ្ញាធរកម្ពុជាដែរអគ្គស្នងការនគរបាលជាតិបានរំលឹកថានៅថ្ងៃទី29ខែតុលាមជ្ឈមណ្ឌលប្រចាំបញ្ជាការនៃអគ្គស្នងការដ្ឋាននគរបាលជាតិបានទទួលនៅសំណើអន្តរាគមន៍ពីក្រុមគ្រួសាររបស់យុវជនរូបនេះដោយបានអះអាងថាត្រូវបានបង្ខាំងនៅទីតាំងមួយកន្លែងនៅក្នុងភូមិសាស្ត្រខេត្តកណ្ដាល
ពេលទទួលបានព័ត៌មានភ្លាមស្នងការរដ្ឋាភិបាលខេត្តកណ្ដាលក៏បានចុះស្វែងរកបុគ្គលរូបនេះតាមព័ត៌មានដែលបានផ្ដល់ដោយក្រុមគ្រួសារនិងបានរកឃើញរូបគេកំពុងស្នាក់នៅក្នុងតំបន់សេដ្ឋកិច្ចពិសេសមួយកន្លែងស្ថិតនៅក្នុងសង្កាត់សំពៅពូនក្រុងសំពៅពូនខេត្តកណ្ដាលដោយពុំមានសញ្ញារងគ្រោះដោយអំពើបង្ខាំងឬរងទរណកម្មណាមួយនោះទេប្រពន្ធដដែលអះអាងថាផ្អែកតាមការពិនិត្យស្រាវជ្រាវនិងព័ត៌មានដែលទទួលបានករណីនេះពុំមានសញ្ញានៃការបង្ខាំងមនុស្សដោយខុសច្បាប់ឬការធ្វើទរណកម្មដោយអ្វីដែលម្ដាយរបស់សម័យខ្លួនបានផ្ដល់ព័ត៌មានដល់សមាជិកដើម្បីស្នើសុំជួយអន្តរាគមន៍នោះទេនៅក្នុងច្បាប់ស្ដីពីអន្តោប្រវេសន៍របស់កម្ពុជាត្រង់ចំពោះទី6មាត្រា35ដល់មាត្រា39បានកំណត់នៅលក្ខខណ្ឌមួយចំនួនដែលបានផ្ដល់សិទ្ធិដល់រដ្ឋមន្ត្រីក្រសួងមហាផ្ទៃអាចបណ្ដេញជនបរទេសពីកម្ពុជាបានមាត្រា36រដ្ឋមន្ត្រីក្រសួងមហាផ្ទៃបណ្ដេញចេញពីព្រះរាជាណាចក្រកម្ពុជារាល់ជនបរទេសដូចជាទី1មានអាកប្បកិរិយានិងសកម្មភាពគ្រោះថ្នាក់ដល់សន្តិសុខនៃព្រះរាជាណាចក្រកម្ពុជាទី2ក្រសួងមានសមត្ថកិច្ចមានភស្តុតាងជាក់លាក់ថាជននោះជាអ្នកប្រឆាំងនិងមានដែលជាអ្នកប្រឆាំងនិងសន្តិសុខនៃព្រះរាជាណាចក្រកម្ពុជាទី3មកធ្វើការក្នុងព្រះរាជាណាចក្រកម្ពុជាដោយគ្មានបានការងារនៅឆ្នាំ2024ប្រទេសកម្ពុជាជាប់ចំណាត់ថ្នាក់ខ្ពស់បំផុតដែលបានវាយដណ្ដើមយកលេខ1ឈរកំពូលតារាងជាប្រទេសសម្បូរក្រិតកម្មខ្លាំងជាងគេបំផុតក្នុងចំណោមប្រទេសនៅក្នុងតំបន់អាស៊ានបាទលោកអ្នកនាងជាទីមេត្រីនៅពេលនេះយើងចូលដល់នាទីព័ត៌មានអន្តរជាតិរដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោក Sergey Lavrov ប្រមាណថាអាមេរិកនិងរុស្ស៊ីខិតកាន់តែជិតធ្លាក់ទៅដល់ចំនួននយោបាយដោយផ្ទាល់ហើយសំទោសចំនួនយោធាដោយផ្ទាល់ហើយនេះបើយោងតាមសេចក្តីរាយការណ៍របស់ទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃច័ន្ទទី4ខែវិច្ឆិកានេះនៅក្នុងបទសម្ភាសន៍មួយជាមួយនឹងសារព័ត៌មាន Horiyet Daily News នៃប្រទេសទួរគីកាលពីថ្ងៃសុក្រសប្តាហ៍មុននេះលោក Lavrov និយាយថានៅក្រោមការដឹកនាំរបស់ប្រធានាធិបតីសហរដ្ឋអាមេរិកបច្ចុប្បន្នលោក Joe Biden បានធ្វើឲ្យស្ថានភាពកាន់តែអាក្រក់ឡើងនៃការស្អប់រុស្ស៊ីក្នុងចំណោមប្រជាជនអាមេរិកដែលស្ថានភាពនេះជាការចាត់ទុករុស្ស៊ីនិងអាមេរិកជិតឈានទៅដល់ចំនួនយោធាដោយផ្ទាល់ហើយយ៉ាងណារដ្ឋការរបស់លោក Joe Biden និងអ្នកស្រី Kamala Harris គឺជាក្នុងបង្អែកដ៏ខ្លាំងដែលជួយប្រទេសអ៊ុយក្រែនក្នុងការធ្វើសង្គ្រាមប្រឆាំងនឹងការឈ្លានពានរបស់ប្រទេសរុស្ស៊ីរហូតរដ្ឋាភិបាលនិងកងទ័ពអ៊ុយក្រែនមានភាពខ្លាំងក្នុងការប្រយុទ្ធជាមួយកងទ័ពរុស្ស៊ីជាមួយនឹងការប្រើអាវុធរបស់អាមេរិកដែលធ្វើឲ្យក្រុងមូស្គូមិនសប្បាយចិត្តនោះឡើយប៉ុន្តែมันមានតែសហរដ្ឋអាមេរិកទេដែលជួយបញ្ជូនអាវុធទៅឲ្យប្រទេសអ៊ុយក្រែនមានប្រទេសសមាជិក NATO 32ប្រទេសទៀតក្រុមសហភាពអឺរ៉ុប27ប្រទេសនិងប្រទេសក្រៅ NATO 20ប្រទេសផ្សេងទៀតសុទ្ធតែជាសម្ព័ន្ធភាពនឹងអ៊ុយក្រែនសម្រាប់សហរដ្ឋអាមេរិកតែមួយគត់គឺជាប្រភពផ្ដល់ជំនួយទាំងជំនួយយោធានិងជំនួយមិនមែនយោធាច្រើនលើសគេទាំងអស់សម្រាប់ក្រុងមូស្គូក្រោមការដឹកនាំរបស់លោក Vladimir Putin ពិតជាមិនចង់ឲ្យអ្នកស្រី Kamala Harris នៅបន្តអាណត្តិរបស់លោក Biden ទៀតនោះទេអ្វីដែលរុស្ស៊ីចង់បានគឺជ័យជំនះរបស់លោក Donald Trump ដែលលោក Trump សន្យាថានឹងធ្វើឲ្យសង្គ្រាមនៅអ៊ុយក្រែនចប់ភ្លាមបើលោកឈ្នះលើអ្នកស្រី Kamala Harris តែលោក Trump ប្រមានអ៊ុយក្រែនថាបើមិនធ្វើតាមលោកទេគឺសហរដ្ឋអាមេរិកនឹងបញ្ឈប់ការផ្តល់ជំនួយអាវុធនិងជំនួយផ្សេងទៀតខណៈលោកប្រមានរុស្ស៊ីមិនធ្ងន់ធ្ងរពេកនោះទេទាំងលោកពូទីននិងលោកឡាវរ៉ូវបានចោទលោក Biden ថាសង្គ្រាមនៅអ៊ុយក្រែនក៏អាចមកពីលោក Biden ផងដែរព្រោះតែរុញឲ្យអ៊ុយក្រែនទៅនៅជាមួយនឹង NATO នៅពេលសួរអំពីការបោះឆ្នោតប្រធានាធិបតីសហរដ្ឋអាមេរិកដែលកំពុងចូលមកដល់នេះហើយមានបេក្ខជនប្រធានាធិបតីពីខាងគណៈបក្សសាធារណរដ្ឋគឺលោក Donald Trump ប្រជែងជាមួយនឹងបេក្ខជនប្រធានាធិបតីមកពីបក្សប្រជាធិបតេយ្យគឺអ្នកស្រី Kamala Harris លោក Lavrov បាននិយាយថាលទ្ធផលនៃការបោះឆ្នោតទោះជាបេក្ខជនណាឈ្នះក៏គ្មានអ្វីប្លែកទាំងសម្រាប់ប្រទេសរុស្ស៊ីនោះទេប្រមុខការទូតជើងចាស់រុស្ស៊ីរូបនេះបញ្ជាក់ថាមិនថាណាឈ្នះការបោះឆ្នោតទេព្រោះថាការប្រឆាំងរបស់អាមេរិកចំពោះប្រទេសរុស្ស៊ីអាចនឹងមិនផ្លាស់ប្ដូរអ្វីនោះឡើយអាមេរិកកំពុងតែរៀបចំសម្រាប់ការបោះឆ្នោតប្រធានាធិបតីនៅថ្ងៃទី5ខែវិច្ឆិកាដែលជាថ្ងៃបង្ហើយដែលគេយល់ឃើញថាបេក្ខជនបន្ទាប់ពីលោក Biden ជាអ្នកកំណត់សង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែនរួមទាំងការកំណត់លើជោគវាសនាអនាគតនៃប្រទេសអ៊ុយក្រែនទៀតផងជាមួយនឹងការគម្រាមប្រជាជនអាមេរិកឲ្យជួយទប់រដ្ឋការថ្មីអាមេរិក
ក្រោយការបោះឆ្នោតថ្ងៃទី5ខែវិច្ឆិកាកាលពីថ្ងៃទី2ខែវិច្ឆិការដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោកសឺហ្គេវឡាវរ៉ូវនិងអ្នកស្រីឈូសុនហុយសមាភិកគីកូរ៉េខាងជើងបានរួមគ្នាបញ្ជាក់ជាថ្មីនឹងការបដិញ្ញាចិត្តដើម្បីអនុវត្តកិច្ចព្រមព្រៀងភាពជាដៃគូសម្ដៅប្រឆាំងពួកលោកខាងលិចដែលអាមេរិកជាមេខ្លោងធំជាងគេរដ្ឋមន្ត្រីការបរទេសកូរ៉េខាងជើងអ្នកស្រីជូសុនហុយនិងលោកសឺហ្គេឡាវរ៉ូវបានពិភាក្សាគ្នានៅទីក្រុងមូស្គូចំពោះមុខការកើនឡើងនៃក្តីបារម្ភក្នុងចំណោមក្រុមប្រទេសលោកខាងលិចករណីពាក់ព័ន្ធរបស់ទីក្រុងព្យុងយ៉ាងក្នុងសង្គ្រាមរបស់រុស្ស៊ីនៅអ៊ុយក្រែនអ្នកស្រីជូសុនហុយសច្ចាថាក្រុងព្យុងយ៉ាងត្រូវតែជួយរុស្ស៊ីរហូតឈ្នះសង្គ្រាមនៅអ៊ុយក្រែនការថ្លែងសច្ចារបស់ប្រមុខការទូតកូរ៉េខាងជើងចំពេលដែរអាមេរិកនិងអង្គការយោធា NATO ប្រមានកូរ៉េខាងជើងនិងរុស្ស៊ីចំពោះវត្តមានកងទ័ពកូរ៉េខាងជើងជាង 10,000 នាក់កំពុងបញ្ជូនឲ្យទៅជួយច្បាំងកងទ័ពរុស្ស៊ីថាជាការបញ្ឆេះសង្គ្រាមនៅអ៊ុយក្រែនកាន់តែរោរាលធ្ងន់ធ្ងរថែមទៀតដែលអាមេរិករួមនឹងសម្ព័ន្ធមិត្តនឹងត្រូវចាត់វិធានការទៅលើក្រុងព្យុងយ៉ាងជុំវិញវត្តមានកងទ័ពកូរ៉េខាងជើងកំពុងជួយច្បាំងកងទ័ពរុស្ស៊ីអគ្គលេខាធិការនៃអង្គការសហប្រជាជាតិលោក Antonio Guterres បង្ហាញការព្រួយបារម្ភជាខ្លាំងលោក Guterres បានប្រាប់ទៅលោក Stephen Dujarric អ្នកនាំពាក្យរបស់លោកថាការដាក់ពង្រាយកងទ័ពកូរ៉េខាងជើងជួយច្បាំងនឹងទ័ពរុស្ស៊ីនឹងធ្វើឲ្យសង្គ្រាមអ៊ុយក្រែនធ្លាក់ចូលក្នុងស្ថានភាពកាន់តែគ្រោះថ្នាក់ដែលវាជាក្តីបារម្ភថាប្រទេសផ្សេងៗក៏អាចធ្វើដូចកូរ៉េខាងជើងបញ្ជូនទ័ពជួយច្បាំងកងទ័ពរុស្ស៊ីហើយពួកគេក៏អាចបញ្ជូនកងទ័ពជួយច្បាំងនឹងកងទ័ពអ៊ុយក្រែនដូចគ្នានោះបាទលោកអ្នកនាងជាទីមេត្រីលោកអ្នកនាងអាចស្វែងរកទំព័រ Facebook របស់យើងតាមអាសយដ្ឋាន www.facebook.com/withoutfearofeverkh សូមជម្រាបថានេះគឺជាការបើកទំព័រជីវិតទី2របស់សារព័ត៌មាន The Cambodia Daily លើប្រព័ន្ធអ៊ីនធឺណិតដែលយើងនាំមកជូនលោកអ្នកនាងនៅព័ត៌មានទាន់ហេតុការណ៍សេចក្តីរាយការណ៍លម្អិតបទវិភាគវេទិកាសួរដេញដោលនានាពាក់ព័ន្ធនឹងស្ថានភាពនយោបាយសេដ្ឋកិច្ចសិល្បៈការអប់រំកីឡានិងកម្មវិធីជាច្រើនទៀតសារព័ត៌មាន The Cambodia Daily ជាសារព័ត៌មានឯករាជ្យដែលបម្រើនៅដើរតាមបន្ទាត់មីគីវិជ្ជាជីវៈសារព័ត៌មាននិយាយទៅការពិតឥតភ័យខ្លាចក្នុងទិសដៅធ្វើវិភាគទានផ្ដល់យុទ្ធសាស្ត្រសង្គមមិនឋិតក្រោមឥទ្ធិពលក្រុមបុគ្គលបកឬពួកណាមួយនោះឡើយបាទយើងខ្ញុំក៏សូមអរគុណលោកអ្នកនាងដែលបានខិតខំតាមដានចំណាយពេលជាមួយនឹងសារព័ត៌មាន The Cambodia Daily តាមបណ្ដាញសង្គម Facebook យើងនឹងវិលមកជួបលោកអ្នកនាងទៀតនៅថ្ងៃស្អែកបាទយើងខ្ញុំទាំងអស់គ្នាសូមជូនពរលោកអ្នកនាងឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយខ្ញុំបាទសូមអរគុណនិងសូមជម្រាបលារាត្រីសុខសប្បាយ